មជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តបាត់មុខពីវិស័យសិល្បៈជាង10ឆ្នាំពេលនេះលេចមុខដាញ់មូនីកាមកលេងខេត្តសៀមរាបតែសម្រស់នាងមិនប្រែប្រួលសោះប្រិយមិត្តនៅចាំនាងដាញ់មូនីកាបានទីដែលនាងជាតារាស្រីមួយរូបដែលទទួលបានការគាំទ្រខ្លាំងពីពុកម៉ែបងប្អូនដែលនិយមចូលចិត្តតាមដានមើលរឿងបែបបុរាណខ្មែរកាលពីជាង10ឆ្នាំមុនយ៉ាងណាមិញស្នាដៃក្នុងការថតសម្ដែងរឿងរបស់ដាញ់មូនីកាសុទ្ធសឹងតែមានប្រេនគាំទ្រនៅស្នាដៃរបស់អ្នកនាងដែលនាងបានលេចនៅរឿងជាច្រើនដូចជាមរណៈមាតាទុំទាវនិងមានរឿងជាច្រើនផ្សេងទៀតដែលនាងបានចូលរួមសម្ដែងតែនាងបានដើរចេញពីវិស័យសិល្បៈភ្លាមៗបន្ទាប់ពីនាងមានគ្រួសារជាអនិច្ចជនដែលរស់នៅស្រុកក្រៅគ្រប់គ្នាច្បាស់ជានៅចាំនាងដែលពេលនេះដាញ់មូនីកាបានត្រឡប់មកលេងមាតុភូមិខ្មែរយើងហើយខណៈពេលដែលនាងបានឈប់ពីសិល្បៈអរិយាពេលជាច្រើនឆ្នាំមកនេះដែលពេលនេះនាងកំពុងតែស្ថិតនៅកម្ពុជាបើតាមរូបភាពនាងបានទៅលេងនៅឯខេត្តសៀមរាបដែលជាទីទឹកដីដ៏អស្ចារ្យមិនថាមានគ្រួសារនិងកូនយ៉ាងណាក៏សម្រស់នៅតែក្មេងហើយមានភាពស្រស់ស្អាតដ៏ដែលសូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានកំសាន្តបន្តកំពូលរឿងអប់រំនាងលេខាប្រាប់ថាអូនមានទីពោះហើយស្រាប់តែលោកនាយកធ្វើធម្មតារួចឆ្លើយមួយឃ្លាចុកឈាមរឿងខ្លីៗដែលគួរពិចារណារឿងទី1នាងលេខានិយាយទៅកាន់លោកនាយកថាបងអូនមានទីពោះហើយលោកនាយកនៅបន្តធ្វើការធម្មតារួចញញឹមឆ្លើយតបបងបានគ្រីវយូរណាស់ហើយនាងលេខាភ្ញាក់ព្រឹតរួចញញឹមនិយាយបន្តអូនគ្រាន់តែនិយាយលេងតើលោកនាយកលើកែវទឹកផឹកហើយដាក់ចុះគាត់ញញឹមនិងនិយាយបន្ថែមបងក៏និយាយលេងដែរព្រោះនៅក្នុងសង្គមបើជួបបញ្ហាយើងកុំស្លន់ស្លោត្រូវរក្សាស្មារតីឲ្យបាននឹងនោះសិនទើបអាចរកឃើញដំណោះស្រាយសំស្របរឿងទី2បរោះទី3ទៅដណ្ដឹងប្រពន្ធក្នុងពេលដែលតែមួយមេបាខាងស្រីសុំពួកគេណែនាំខ្លួនបរោះទី1ខ្ញុំមានប្រាក់ក្នុងធនាគារជាង500,000 ដុល្លារបរោះទី2ខ្ញុំមានអចលនទ្រព្យដែលមានតម្លៃជាង1,000,000បរោះទី3ខ្ញុំពុំមានអ្វីក្រៅពីកូននៅក្នុងផ្ទៃរបស់កូនស្រីលោកអ៊ំទេក្នុងការប្រគួតប្រជែងមិនប្រកាសថាមានលុយច្រើនគឺឈ្នះទេតែត្រូវចេះប្រើគំនិតដើម្បីយកឈ្នះរឿងទី3នៅក្នុងព្រៃមួយមានសត្វតោ2អ្នកម៉ែកូនកំពុងរស់នៅតោកូនសួរទៅតោម៉ែថាតើសុភមង្គលនៅឯណាទៅម៉ែតោម៉ែប្រាប់ហើយតបវិញសុភមង្គលគឺនៅលើកន្ទុយរបស់កូននឹងកូនតោខំរត់តាមចាប់សុភមង្គល
ដែលនៅលើកន្ទុយរបស់វាតែចាប់មិនបានសោះតោម៉ែសំឡឹងមើលកូនហើយនិយាយទាំងរីករាយថាកូនល្ងងរបស់ម៉ែកូនគ្រាន់តែងើបក្បាលឡើងហើយដើរទៅមុខនោះវានឹងទៅតាមកូនរហូតដល់មួយជីវិតហើយណាពេលខ្លះយើងខំប្រឹងធ្វើរឿងជាច្រើនដើម្បីស្វែងរកសេចក្តីសុខសុភមង្គលប៉ុន្តែយើងនៅតែមិនបានសុខហើយបើយើងចេះរស់នៅជាមួយអ្វីដែលខ្លួនមានមិនហួសហែងមិនលោភលន់នោះនឹងអាចទទួលបានសេចក្តីសុខផងដែររឿងទី4នារីម្នាក់ពីការភ្នែកទាំងគូនាងគ្មានអ្វីក្រៅពីបរិសម្នាក់ដែលស្រឡាញ់នាងនោះទីថ្ងៃមួយបរិសនោះសួរនាងថាបើភ្នែកអូនអាចមើលឃើញវិញតើអូននៅស្រឡាញ់បងទីនារីពីការភ្នែកឆ្លើយតបទាំងមិនរេរាអូននៅតែស្រឡាញ់បងរហូតមិនកែប្រែឡើយមួយរយៈក្រោយមកនាងទទួលបានការពីបរិច្ចាគកែវភ្នែកទាំងគូពេលនោះនាងទើបដឹងថាបរិសដែលស្រឡាញ់នាងនោះគឺជាជួនពីការភ្នែកហើយនាងក៏បានបដិសេធពេលបរិសនោះចូលស្ដីដណ្ដឹងពេលខ្លះចំណុចខ្វះខាតអវិជ្ជមានទង្វើអាក្រក់សំមនុស្សនៅក្បែរយើងប្តីប្រពន្ធម៉ែពុកបងប្អូនកូនគឺជាការសំងំលះបង់របស់ពួកគេដើម្បីយើងដោយស្ងៀមស្ងាត់ហេតុនោះសូមកុំក្បត់ពួកគាត់ទាំងមិនមានការពិចារណារឿងទី5កូនប្រុសស្ដាប់តាមប្រពន្ធចង់យកម្ដាយជូរីទៅចោលក្នុងព្រៃថ្ងៃមួយគាត់ប្រាប់ម្ដាយថាខ្ញុំចង់នាំម៉ែទៅលេងស្រុកព្រៃម្ដងឲ្យម៉ែបានសប្បាយចិត្តម្ដាយរីករាយហើយក៏ឡើងជិះក៏កូនចេញដំណើរទៅយ៉ាងឆ្ងាយស្រាប់តែកូនប្រុសឃើញម្ដាយកំពុងរាយគ្របសណ្ដាយតាមផ្លូវគាត់ក៏ខឹងហើយស្រែកខ្លាំងខ្លាំងថាម៉ែឯងរាយគ្របសណ្ដាយធ្វើអ្វីម្ដាយក៏តបវិញទាំងរីករាយកូនម៉ែចូលព្រៃជ្រៅអញ្ចឹងម៉ែខ្លាចពេលកូនចេញទៅវិញម្នាក់ឯងរកផ្លូវមិនឃើញពេលនោះកូនប្រុសគាត់ក៏បានប្រហោយំអោបម្ដាយយ៉ាងឈឺចាប់នៅក្នុងលោកនេះមានមនុស្សតែម្នាក់គាត់ដែលស្រឡាញ់យើងដោយគ្មានលក្ខខណ្ឌហេតុនោះសូមកុំភ្លេចមើលថែគាត់កុំបោះបង់គាត់ពេលគាត់ចាស់ជរាឈឺស្កាត់សូមអរគុណបងប្អូនទាំងអស់គ្នាមកជួបខ្ញុំនឹងព័ត៌មានទី2ព័ត៌មានកំសាន្តគ្រាន់តែសុខពិសីច្រៀងបត់ខ្លាចគេឈឺតែមិនខ្លាចអូនទឹកភ្នែកលេងសោះតែទទួលបានការគាំទ្រមិនស្ទើរទេសុខពិសីគឺជាតារាចម្រៀងដ៏ល្បីនិងមានប្រជាប្រិយភាពខ្លាំងមួយរូបប្រចាំផលិតកម្ម Sunday បត់ជាច្រើនរបស់តារាស្រីរូបម្នាក់នេះនៅតែដកជាប់អារម្មណ៍អ្នកស្ដាប់មិនចេះធុញទ្រាន់និងមិនចេះចិនណាយមកទល់ពេលនេះមានដូចជាបត់នឹកតែមិនអាចជួបនឹកបងស្ទើរដាច់ខ្យល់ចង់ទៅកន្លែងមួយដែលគ្មានមនុស្សនៅហេតុអ្វីយកអូនលេងសើចដើរចេញដើម្បីសេរីភាពបងព្រមទាំងនៅមានបត់ពីរោះពីរោះជាច្រើនទៀតដែលមិនអាចលើកយកមករៀបរាប់បាក់អ
ចំណែកកាលពីម្សិលមិញនេះតារាចម្រៀងដ៏មានប្រជាប្រិយភាពរូបនេះបានបង្ហោះវីដេអូពីសកម្មភាពច្រៀងលេងកំសាន្តរបស់ខ្លួននៅចម្រៀងមួយបទក្រោមចំណងជើងថាខ្លាចគេឈឺតែមិនអាចខ្លាចអូនទឹកភ្នែកក្រោយពីបទនេះចប់ធ្វើឲ្យអ្នកគាំទ្រជាច្រើនលន់មាត់សរសើរគ្រប់គ្នាថាពិតជាពិរោះរណ្ដំខ្លាំងណាស់សូមអរគុណបងប្អូនទាំងអស់គ្នាព័ត៌មានកំសាន្តបន្តឆ្នាំថ្មីភ្លាម NG ទទួលបានកាដូពីស្វាមីនៅគ្រឿងពេជ្រឈុតធំតែម្ដងមានតម្លៃខ្ទង់$1,000រយៈពេលប្រមាណឆ្នាំក្រោយការរៀបការឃើញថាតារាស្រីដ៏មានប្រជាប្រិយភាព NG កាន់តែទទួលបាននៅភាពកក់ក្ដៅនិងការស្រឡាញ់យ៉ាងខ្លាំងពីស្វាមីជាទីស្រឡាញ់ទោះបីជាបច្ចុប្បន្ននាងមិនទាន់គិតគូររឿងយកកូនចៅយ៉ាងណាក្ដីជាស្ដែងកាលពីពេលថ្មីៗនេះ Friend របស់នាងជាច្រើនពិតជារំភើបនិងរីករាយជំនួសនាងយ៉ាងខ្លាំងក្រោយតារាស្រីរូបនេះត្រូវបានស្វាមីយល់ចិត្តគ្រាន់តែចូលដល់ឆ្នាំ2020ផ្លែតទិញកាដូក្រវិលពេជ្របន្ថែមជាមួយនឹងចិញ្ចៀនមួយវងដាំត្បូងយ៉ាងធំដំឡៃខ្ទង់$1,000ឯណោះជូននាងតាមរយៈទឹកចិត្តដ៏ល្អរបស់ស្វាមីតារាស្រីរូបនេះមានចិត្តរំភើបមិនធម្មតានោះទេព្រោះតែស្វាមីជាទីស្រឡាញ់មិនត្រឹមតែថ្នាក់ថ្នមមើលថែតែមួយមុខទេតែលោកក៏យល់ចិត្តនាងបានយ៉ាងល្អផងដែរជាមួយគ្នានេះដែរតាមរយៈសកម្មភាពទាំងនេះអ្នកគ្រប់គ្រងពិតជាពេញចិត្តយ៉ាងខ្លាំងចំពោះសេចក្តីសុខដែលនាងមានមើលពិភពលោកជាពោពេញដោយសេចក្តីសុខនិងសុភមង្គលពិតៗតែម្ដងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមបើមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសផងសូមកុំភ្លេចបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា